ឥឡូវយើងមកមើលប្រមាណវិធីចំពោះចំនួន complex អញ្ចឹងវាមានបូកហើយនឹងដកដែលវាស្តៀងគ្នាណាអញ្ចឹងខ្ញុំយកមកដាក់ជារួមខ្ញុំមានចំនួន z អស្មើឲ្យ a បូក bi ហើយនឹង z 2ស្មើឲ្យ c បូក di បើសិនជាខ្ញុំចង់បូកចំនួនពីរនេះខ្ញុំបាន z អបូក z 2ស្មើឲ្យ a បូក bi បូក c បូក di ហើយខ្ញុំនឹងក្តោបវង់ក្រចកឲ្យស្រួលយើងមើលណាថាតើមួយណាជាមួយណាអញ្ចឹង z អស្មើ a បូក bi z 2ស្មើ c បូក di ខ្ញុំនឹងលំបាត់វង់ក្រចកហើយខ្ញុំរៀបអក្សរនឹងសារថ្មីរៀបតួវាសារថ្មីអញ្ចឹងខ្ញុំនឹងរៀប a ហើយនឹង c នៅជិតគ្នាដោយសារអីដោយសារវាជាចំនួនពិតអញ្ចឹងបូកគ្នាបានហើយ b e និង de ដាក់ជិតគ្នាឥឡូវខ្ញុំក្តោប a បូក c ក្នុងមួយផ្នែកបូក be ហើយនឹង de តែខ្ញុំក៏ចង់ទាញ e ជាកតាដែរអញ្ចឹងខ្ញុំទាញបាន b បូក d កតាឲ្យ e OK អញ្ចឹងនឹងជារូបមន្តរបស់វាហើយបើសិនជាខ្ញុំចង់យក z អងដក z ដឺក៏វាអត់ខុសគ្នាឆ្ងាយណាគឺស្មើឲ្យ a បូក be ដក c បូក de OK អញ្ចឹងពេលដែលខ្ញុំពលាតវាខ្ញុំពលាតតួ c បូក de ណាអញ្ចឹងខ្ញុំបានដក c ដក de ស្មើឲ្យខ្ញុំរៀបសារថ្មី a ដក c បូក b ដក d តា e អញ្ចឹងយើងឃើញថាម៉េចយើងឃើញថា z អងបូក z ដឺហើយនិង z អងដក z អឺខុសគ្នាតែអីខុសគ្នាតែសញ្ញាកណ្ដាលនេះទេសញ្ញាកណ្ដាលក្លាយជាដក OK ឧទាហរណ៍ថាខ្ញុំមាន z អងស្មើឲ្យ2បូក 3e z ដឺស្មើឲ្យ1បូក 4e បើខ្ញុំចង់យក z អងបូក z ដឺអញ្ចឹងវាស្មើឲ្យ2បូក 3e ឥឡូវនេះខ្ញុំមិនធ្វើតាមរូបមន្តទេខ្ញុំធ្វើឲ្យគ្នាយើងស្រួលមើលស្រួលយល់ហើយយើងក្តោបមិនអីមិនអញ្ចឹងបើសិនខ្ញុំបូកខ្ញុំទទួលបានផ្នែកនេះផ្នែកហ្នឹងគឺជា a ហើយនិង c ណាអញ្ចឹង2បូក1យើងបាន3ហើយមួយផ្នែកនេះទៀត 3e បូក 4e មកនេះយើងមានវត្ថុមួយស្ករគ្រាប់យើងមានស្ករគ្រាប់3គ្រាប់យើងបូកវាបន្ថែម4គ្រាប់ទៀតអញ្ចឹងយើងបាន7គ្រាប់តែកាលនេះវាមានគ្រាប់ណាវាជា e អញ្ចឹងយើងបាន3បូក 7e អាហ្នឹងបើយើងជួសជុលរូបមន្តក៏បានចម្លើយដូចគ្នាដែរទាំងយើងមកមើល z អងដក z ដើមម្ដងខ្ញុំបាន2បូក 3e ហើយខាងនេះគឺដក1បូក 4e អញ្ចឹងធ្វើដូចមិញមកយើងយក2ដក1គឺនៅសល់1ហើយ 3e ដក 4e ឥឡូវយើងមានស្ករគ្រាប់3គ្រាប់តែយើងឲ្យគេ4គ្រាប់មានន័យថាម៉េចមានន័យថាគេជំពាក់យើងអូមាននេះមានន័យថាយើងជំពាក់គេមួយគ្រាប់មិនថាយើងឲ្យគេលើសហ៎អញ្ចឹងមានតែយើងជំពាក់គេមួយគ្រាប់ដក e។